របៀបកាប់មាន់ដុតឆ្ងុយឆ្ងាញ់បងប្អូនដែលកំពុងធ្វើការហើយក្តៅអីហ្នឹងបងមកកម្រាក់ឲ្យមានសាច់មាន់ពងហេវបានយកអារម្មណ៍ហ្នឹងបាទអូយកជំនួយមកអាដើមផងអាជំនួយហឹងមកតែមួយតែគ្នាអស់ណាស់គ្នាគូលឺអាស៊ីតមែនអត់ហូបហាច់មកវ៉ះប៉ែនយកហូបអូថាស្រាមថាស្រូចថាផ្លែឈើណាគេលុយយកមិនលុយយកទិញទិញស្រាផឹកបានលុយយកទិញស្រាផឹកបានថាគុតវាអាចវាដល់ប៉ុណ្ណឹងគាត់មុខមិនហ៊ីវបាយស្ងោរដាក់បមចានតាមមួយយះបមដូចលុយអ្ហ៎បមឆៃបមស្មោមាត់មកសំណាងខ្ញុំទៀតស្ញាប់មកមាត់មួយសំណាងណាស់យកខ្លាំងមកទៅដាក់រាវទៀតឡោះទៅទៅទៅបោះបោះបោះទុកដាក់មុនមួយបាត់បាត់ដែរបាច់ដាក់មកឈូលអត់បាយទេខ្លាញ់មិនស្គាល់ខោមន់ទៀតព្រឹងអីតែមិនឆ្ងាញ់នេះសាច់មិនដល់ទៅខោមន់អត់លក់ទៅគ្រឿងមានជាតិហ៎មានជាតិទៅហត់ទាំងអស់ឡើយបោះឆ្ងាញ់ណាបោះឆ្ងាញ់ណាតែដួសសាច់ទេណារត់ទៀតទៅមន់ហ្នឹងបាទដាក់តាច់មន់ទៅរត់ឆ្ងាញ់ទេបាទបបមន់បាទអញ្ជើញមកខ្ញុំចាំស្អីខ្ញុំរបបសេះសល់ខ្ញុំអូសេះសល់មានសេះសល់អមយ៉ាងមុតដេកគូលខ្ញុំមិនដួសប៉ះហ្នឹងដែរតែអភិមនឹងអានហុកខ្វាំខ្ញុំមកគុំមានតែបាយហូបទៀតហ៎ចាហែដុំធំទុកឲ្យណានោះតិចច្រឡំទុកឲ្យចៅយកបាទអត់ធំធំយកយកមកនេះទុកគោមកនេះឡូទុកគឺអីអញនេះអូចេះទីថាមកពូថាម៉ៃណាគេមានអីលើអ្នកព្រឹងណាអីអត់ញ៉ៃអត់ចេះធ្វើអីអីភ្នែនណាបងអីខ្ញុំមកក៏បានមានកម្លាំងធ្វើការថ្ងៃមិនលៀបទឹកមាត់ដែរនេះតើហូបបងរបបបានម្នាក់មួយណាអត់មានដបលទេបងបងអស់លីងបងតងឫស្រឹកយាវដែរគេអានឹងទីថតហ្នឹងហើយប្រហោះមកហើយក៏ដែរយកកាត់តនេះបើសិនជាអត់ទៅញាក់ញ័រអីយើងយកអាប់ឡូតមកនេះអាប់ឡូតមានអីធ្វើអីទៀតទេយើងធ្វើឲ្យវាលយយើងហ្នឹងយើងចង់ធ្វើឲ្យមានក្បាលវាលយយើងទៅឲ្យមានភ្លើងពណ៌ឲ្យតែកន្លែងណាយើងអត់ទំនងថាឲ្យយកគេកាត់ចោលហ្នឹងហើយបើខ្ជិលធ្វើតាមខ្ជិលហ្នឹងតែលទ្ធផលបានមកក៏ដូចខ្ជិលដែរអាចសូវបានអ្នកមើលច្រើនដល់ណាវារៀងអត់ទៅទៅអោមើលហ្នឹងហើយយូយូទៅអូសំឡងចោលមកបាទគាត់ឃើញអាវែកនឹងដែលបានខោអាណាល្អមើលសោះគាត់ទៀតតែគាត់នេះអត់អោមើលក៏យើងបានជាតិសាច់មន់ដែរយ៉ាងមើលមកវីដេអូលេងសិនទោះមិនបានភ្លក់រសជាតិក៏បានឃើញវាដឹងតែរសជាតិប៉ុណ្ណាណាបើដាក់ទឹកគ្រឿងមិនធម្មតាមិនតាន់អីទេបងស្ទើសាច់មាន់ដាក់សាច់មាន់ហ្នឹងហើយ
bật bạn bật xe về bạn chẳng mình một chẳng xa chẳng tao tí kia chẳng hợp tiền ok chứ này cũng đeo cỡ tiền bạn.